បងប្អូនបងប្អូនទាំងអស់គ្នាបានអញ្ចឹងគឺថាថ្ងៃនេះផងដែរដោយសារតែកម្លាំងជោគជ័យរបស់បងប្អូនបងប្អូនក៏ដូចជាបងប្អូនសាធារណជននៅកាណាដាបានចូលរួមមហាបាតកម្មរាប់ពាន់នាក់អញ្ចឹងឃើញថាបន្តពីមានការបង្កក់ទ្រព្យសម្បត្តិរុងរឿងមកធ្វើឲ្យពុកម៉ែបងប្អូនរឹតតែមានកម្លាំងចិត្តមកចូលរួមបាតកម្មបានដើម្បីសូមឲ្យសាធារណជនជប៉ុនបានឈប់ជំនួយក្នុងការជួយក្នុងការបោះឆ្នោតនៅ2018ខាងមុខនេះអញ្ចឹងអ្វីដែលយើងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាកម្លាំងតស៊ូនិងនៅតស៊ូបន្តទៀតហើយបើសិនជាលោកអ៊ុនសែននៅតែកុំលើកមិនលញើហើយបំពេញទៅកាន់អើយពជាប្រដ្ឋខ្មែរនៅគណៈបក្សប្រជាជនបន្តទៀតលោកហ៊ុនសែនជាលោកជាមន្ត្រីរបស់គណៈបក្សប្រជាជននឹងទទួលការស្គាល់ទោសក៏ដូចជាបាទទទួលច្បាប់អន្តរជាតិច្រើនទៀតបាទអញ្ចឹងយើងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាកុំចាញ់ការភ័យខ្លាចកុំចាញ់ការប្រៀបប្រហែលទាំងអស់យើងមកថ្ងៃនេះមកបាតកម្មដើម្បីឲ្យសាធារណជនបញ្ឈប់ជំនួយក្នុងការបោះឆ្នោតអញ្ចឹងអ្វីដែលយើងសង្ឃឹមនឹងបានសម្រេចពីព្រោះពុកម៉ែបងប្អូននឹងបាតកម្មទូទាំងពិភពលោកអញ្ចឹងសូមឲ្យពុកម៉ែបងប្អូននៅប្រទេសខ្មែរកុំខ្លាចជ័យយោជ័យយោជ័យយោគណៈបកសង្គ្រោះជាតិជ័យយោគណៈបកសង្គ្រោះជាតិអត់ចង់ឲ្យជប៉ុនជួយបោះឆ្នោតឆ្នាំនេះឯងមែនទេអត់ចង់ទេអត់ចង់ហោមួយមកជ័យយោគណៈបកសង្គ្រោះជាតិជ័យយោគណៈបកសង្គ្រោះជាតិដោះលែងលោកកឹមសុខាដោះលែងលោកកឹមសុខាហ៊ុនសែនអើយហ៊ុនសែនអើយពុកម៉ែបបោជួយសែងសោះហ្មងនេះមកសែងបានណាអកកអើយអកកអើយចៃយោគណៈបកសង្គ្រោះជាតិចៃយោគណៈបកសង្គ្រោះជាតិមកឲ្យនឹងមកដើម្បីអីមកដើម្បីប្រទេសកម្ពុជាមកដើម្បីប្រទេសខ្មែរមែនណាបើមកដើម្បីប្រទេសខ្មែរហូរមួយមកហ៊ុនសែនអើយចង់ចេញទៅហ៊ុនសែនអើយចង់ចេញទៅអត់មានអ្នកជួយសែងចឹងមិញឥឡូវចាំសិនចាំសិនទូតាចៅខ្ញុំនៅចិត្តខ្ញុំហ្នឹងឯងជួយស្រីគ្នាជ័យយោគណៈបកសង្គ្រោះជាតិជ័យយោសង្គ្រោះជាតិមកឲ្យហ្នឹងមកដើម្បីខ្មែរមែនទេមែនចង់ឲ្យស្ថានទូតជប៉ុនបញ្ឈប់ជំនួយការបោះឆ្នោតមែនអត់មែនបើមែនហោមួយហ៊ុនសែនអើយចង់ចៃទៅហ៊ុនសែនអើយចង់ចៃទៅដេកទៀតដេកទៀះអ្នកដាច់ដេកទៀះអ្នកស្អាតដេកទៀះអ្នកល្អដេកទៀះឆ្នាំនឹងអត់ទៅបោះឆ្នោតទេមែនទេអត់ទៅបោះឆ្នោតឲ្យហ៊ុនសែនទេមែនអត់បើមែនហោមួយមកឯនឹងមកដើម្បីឈ្នះមែនអត់ចង់ឲ្យស្ថានទូតជប៉ុនគំជួយខ្មែរមែនទេជួយខ្មែរគំជួយការបោះឆ្នោតគំជួយការបោះឆ្នោតជួយខ្មែរដែលមានលទ្ធិប្រជាធិបតេយ្យឥឡូវយើងយ៉ាងលេថាជប៉ុន please do not have election this year ជប៉ុនជប៉ុន don't have Hun Sen government don't have Hun Sen ជប៉ុន don't have Hun Sen ជប៉ុនដនហេបដនហេបហ៊ុនសែននេះសិលិសិនប្រធានលក្ខណ្ឌជប៉ុនហ៊ុនសែនឲ្យកូនចាំតែមួយរៀងទៅថាស៊ីអនុគូបលីគេឲ្យយើងដាក់ថាគូសង្គ្រោះជាតិសង្គ្រោះជាតិសង្គ្រោះជាតិនិយាយតែតាមនេះបាទទៅចូល come on thank you officer wait Let's go guys, come on. Alright. Hi, C-N-R-P. C-N-R-P, C-N-R-P. C-N-R-P, C-N-R-P, C-N-R-P. មានអពអអង់គ្លេសសុំជិះយេអូអង់គ្លេសបាញ់ពីយេអូតែយេសអូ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 ស្អីអូបាទទឹកបីហាមិនស្អីហូតទឹកឲ្យបងរទីមកដល់ប៉ុនណាដែរ We are Cambodian Americans Cambodian Americans We urge the Japanese government
to withdraw its funding to support the sham election in Cambodia. Of Japan, to withdraw all funding sources supporting the sham election in Cambodia. We are asking the Japanese government to work with all the nations to withdraw all funding sources supporting the sham election in Cambodia. បាទសូមអញ្ជើញបងប្អូនយកទាំងអស់សូមអញ្ជើញជួបគ្នាខាងក្រោមទៀតបាទដើម្បីយើងរួមគ្នាឡើងវិញដើម្បីពង្រឹងនិគមជាតិឡើងវិញដើម្បីសន្សំកម្លាំងឡើងវិញរួមគ្នាឡើងវិញយើងមកស្វាគមន៍ដល់ប្រជាជនខ្មែរហើយសូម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 ស្វាគមន៍ដល់ប្រជា
ឲ្យគណៈបកប្រជាជនមើលថាបាតកម្មនៅក្រៅប្រទេសមិនមែនម្នាក់ពីរអ្នក4 5 6អ្នកដូចអ្វីដែលគេចោទប្រកាន់ពួកយើងទេមានវងបាតកោបាទបងប្អូនមកជួបកោខ្មែរយ៉ាងច្រើនកោះកោអញ្ចឹងសូមឲ្យកូនខ្មែរទាំងអស់គ្នាជួយស្ដាប់បន្តដើម្បីជាកម្លាំងនឹងទឹកចិត្តបាទការលើកទឹកចិត្តបេះដូងដល់ពួកគាត់ទាំងអស់គ្នាបាទបាតកោរាប់ពាន់អ្នកបាទសូមអរគុណហើយមានការគ្រប់គ្រងពីសំណាក់បាទអឺអាមេរិកក៏ដូចបាទគឺថាពួកគេបាតកម្មឯងគេមានពលិជួយបាទបាតកម្មនេះសុខណាស់ពលិមកវាយប្រជាជនមិនសុំសេចក្ដីមកបងមកអត់ព្រោះមកឲ្យដឹងមកដើម្បីស្ទះមែនទេបងមកដើម្បីស្ទះហោមួយមើលហ៊ុនសែនម៉ាស់កូហ៊ុនសែនហ៊ុនសែនជប៉ុនជប៉ុនដូណាសផតផ្លេកអេលេសិនព្រីជប៉ុនដូណាសផតផ្លេកអេលេសិនគេអ៊ីនកម្ពុជាព្រីជប៉ុនDo not support. Flag election. In Cambodia, please. In Cambodia. Japan. សូមពុកម៉ែបងប្អូនជួយស្រែកទាំងអស់គ្នាដើម្បីឲ្យជនបរទេសទាំងអស់គ្នាដែលគាត់មកទីនេះបានលើយើងមកឲ្យនៅមកដើម្បីបាតកម្មជ័យយោជ័យយោជ័យយោគណៈបកសង្គ្រោះជាតិជ័យយោគណៈបកសង្គ្រោះជាតិអត់ចង់ឲ្យជប៉ុនជួយបោះឆ្នោតឆ្នាំនេះឯងមែនណាអត់ចង់ហោមួយមើលចៃយកគណៈបកសង្គ្រោះជាតិដោះលែងលោកកឹមសុខាហ៊ុនសែនអើយហ៊ុនសែនអើយពុកម៉ែបងប្អូនជួយសែងសោះមកនេះមកសែងបានណាអកកអើយអកកអើយចៃយកគណៈបកសង្គ្រោះជាតិចៃយកគណៈបកសង្គ្រោះជាតិមកឯងមកដើម្បីអីមកដើម្បីប្រទេសកម្ពុជាមកដើម្បីប្រទេសខ្មែរមែនទេបើមកដើម្បីប្រទេសខ្មែរហោមួយមកហ៊ុនសែនអើយចុះចេញទៅហ៊ុនសែនអើយចុះចេញទៅអត់មានអ្នកជួយសែចឹងមិញដល់ឆាយពេលហ្នឹងឆាយពេលចូលទៅដល់ចូលឥឡូវចាំសិនចាំសិនទុកតាចោលជុំដល់ចិត្តខ្ញុំហ្នឹងឯងជួយស្រីគ្នាជ័យយកគណៈបកសង្គ្រោះជាតិជ័យយកមកឯងមកដើម្បីខ្មែរមែនទេចង់ឲ្យស្ថានទូតជប៉ុនបញ្ឈប់ជំនួយការបោះឆ្នោតមែនអត់មែនបើមែនហោមួយហ៊ុនសែនអើយចុះចៃទៅហ៊ុនសែនអើយចុះចៃទៅដេកទៀះស្អាតដេកទៀះស្អាតដេកទៀះស្អាតដេកទៀះដេកទៀះឆ្នាំនឹងអត់ទៅបោះឆ្នោតទេមែនទេ
អត់ទៅបោះឆ្នោតអាហ៊ុនសែនទេមែនអត់បើមែនហោមួយមកឯនឹងមកដើម្បីឈ្នះមែនអត់ចង់ឲ្យស្ថានទូតជប៉ុនកុំជួយខ្មែរមែនទេជួយខ្មែរកុំជួយការបោះឆ្នោតកុំជួយការបោះឆ្នោតជួយខ្មែរដែលមានលទ្ធិប្រជាធិបតេយ្យឥឡូវយើងយ៉ាងលេថា Japan please do not have election this year Japan Japan Don't have Hun Sen government Don't have Hun Sen Japan Don't have Hun Sen Japan Japan Don't have Don't have Hun Sen This election ជាប្រមាណប្រជាជនជប៉ុនបានចឹងគឺថាថ្ងៃនេះផងដែរដោយសារតែកម្លាំងជោគជ័យរបស់ប្រជាជនក៏ដូចជាបងប្អូនសាររដ្ឋអាមេរិកនិងកាណាដាបានចូលរួមមហាបាតកម្មរាប់ពាន់នាក់អញ្ចឹងឃើញថាបន្ទាប់ពីមានការបង្កក់ទ្រព្យសម្បត្តិរបស់ហ៊ីមរៀនមកធ្វើឲ្យពុកម៉ែបងប្អូនរឹតតែមានកម្លាំងចិត្តមកចូលរួមបាតកម្មបានដើម្បីសូមឲ្យសារទូតជប៉ុនបានឈប់ជំនួយក្នុងការជួយក្នុងការបោះឆ្នោត2018ខាងមុខនេះអញ្ចឹងអ្វីដែលយើងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាកម្លាំងតស៊ូនិងនៅតស៊ូបន្តទៀតហើយបើសិនជារហូតខ្សែនៅតែកុំលឿនមិនលឿនយើងហើយបំពេញទៅកាន់ប្រជាប្រដ្ឋខ្មែរនៅគណៈបក្សសង្គមជាតិបន្តទៀតលោកហ៊ុនសែនជាលោកជាមន្ត្រីរបស់គណៈបក្សប្រជាជននិងទទួលការស្គាល់ទោសក៏ដូចជាបាទទទួលច្បាប់អន្តរជាតិជាច្រើនទៀតបាទអញ្ចឹងយើងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាកុំចាញ់ការភ័យខ្លាចកុំចាញ់ការប្រៀបប្រថុយទាំងអស់យើងមកថ្ងៃនេះមកបាតកម្មដើម្បីឲ្យសាធារណជនបញ្ឈប់ជំនួយក្នុងការបោះឆ្នោតអញ្ចឹងអ្វីដែលយើងសង្ឃឹមនឹងបានសម្រេចពីព្រោះពុកម៉ែបងប្អូននឹងបាតកម្មទូទាំងពិភពលោកអញ្ចឹងសូមឲ្យពុកម៉ែបងប្អូននៅប្រទេសខ្មែរកុំខ្លាច